បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម YouTube បាទដែលកំពុងតែស្វែងរកប្រភេទឡាន407បងប្អូនបាទមាន2គ្រឿងបាទពណ៌បាទទឹកមាស1គ្រឿងហើយនិងពណ៌ខ្មៅ1គ្រឿងបាទឡើងខ្ញុំឡាយបាទពណ៌ទឹកមាសមុនបាទនេះឆ្នាំ2000បងប្អូនបាទឡើង05បាទឡើងតាំងចង្កៀងមុខក្រោយបាទស្តុកបាទហើយកង់ឲ្យបងប្អូនបាទលេងបាទវង20បាទធំមែនតើហើយខ្ពស់បាទហើយពីបាទគេហៅថាបូមឡើងចុះក្របបែកអីហ្នឹងគឺនៅដំណើរការបងប្អូនមកអែមតែម្ដងបាទអត់មានកន្លែងស្ទើរកន្លែងទាស់ទេបាទហើយថ្ងៃនេះថ្ងៃចុងសប្ដាហ៍បងប្អូនអាចឡើងមកមើលបានបាទ2គ្រឿងនេះបាទថ្ងៃអាទិត្យបាទអាចមកមើលបានបាទមាន2គ្រឿងបាទទំតកាត់ចូលស្តុកថ្មីហើយប្រភេទហ្គាសសាំងបងប្អូនបាទឡានបាទកាយហើយបាទហ្នឹងហើយកាត់ថយចំណាយបានច្រើនបងប្អូនបាទហើយប្រភេទឡាននេះបាទគឺបាទធន់មែនតើបាទប្រភេទឡានលុចស៊ីបាទ VIP បាទមាន2គ្រឿងសម្រាប់បងប្អូនបាទចង់មកមើលបាទមានបាទពណ៌ខ្មៅឆ្នាំ2000បាទហើយពណ៌ទឹកមាសនេះគឺឆ្នាំ2000ឡើង05បាទឡើងទាំងស្តុបមុខក្រោយបាទដៃជើងកង់បាទថ្មី5គ្រាប់បងប្អូនបាទលេងហើយស្អាតកាមេរ៉ាមុខក្រោយបាទមញ៉េសាប់បងប្អូនមកអែមបាទទឹកថ្នាំស៊ីនមួយជុំបាទបងប្អូនបាទទឹកថ្នាំបាទហ្នឹងហើយហើយដៃជើងអត់មានទាស់ទេសាច់ដៃបាតអីហ្នឹងឃីវលងិតបាទហ្នឹងហើយអត់ពុកអត់ច្រេះធានាជូនបងប្អូនមកមើលមិនខកម្ដងខាតជើងទេបាទពីរគ្រឿងនេះបាទហើយឆ្នាំសិតតែខ្ពស់បាទហើយតម្លៃគឺក្រមទីផ្សារមែនតើបាទតម្លៃធូធូទេតម្លៃបាទខ្ញុំដាក់នៅខាងក្រោមចំណងជើងហ្នឹងបាទតម្លៃចរចាបានទៀតសំខាន់ពុកម៉ែបងប្អូនមកមើលបាទជន់សិនសាក់ជុំពីជុំឡើងប៉ងឡើងអីមើលក៏បានបាទហើយដៃហើយជើងមើលបន្ថែមក៏បានដែរបាទហើយរកឯកសារគ្រប់បាទមានឯកសារគ្រប់បងស្រេចហើយបាទហ្នឹងហើយឥឡូវពុកម៉ែបងប្អូនមើលពីបាទខាងក្រៅមកជុំហើយខ្ញុំនឹងថតបាទផ្នែកខាងបាទក្រុមសិនខាងក្រោយបាទដៃជើងខាងក្នុងឲ្យបងប្អូនមើលបាទបន្ថែមទៀតបាទលម្អិតបាទងាយស្រួលកុំឲ្យខាត់មកខាត់ជើងបាទបាទឥឡូវមើលពណ៌ទឹកមាសមុនបាទឆ្នាំ2000ឡើង05ជាងដៃជើងជាប់កាវបាទអត់មានបាក់បេះបាក់ប្រេះបាទបានឡាយលើមួយមួយគឺស្អាតតែម្ដងបាទអត់មានកន្លែងទាស់ទេបាទប្រឡងសិនបើកជាផ្សេងពូពូបងបងបាទគាត់ធ្វើការខាងត្រីរិទ្ធិការក្តីបាទហ្នឹងហើយការរត់ក្តីបាទជីកច្រើនគាត់ឆ្លាញ់បាទប្រភេទឡានបាទ407បាទជីកបាទតាមបដាខេត្តស្វាយស្ដាំ25ខេត្តក្រុងបាទទៅធ្វើការធ្វើអីហ្នឹងគឺអែមែនតែនបាទអំណាចបាទខ្ពស់បាទសំខាន់កែគេហើយគេកែអាថ្លៃទៀតបងប្អូនបាទកែលេងហើយអស់ហើយបាទកាត់ថយចំណាយបានច្រើនមែនតែនប
រឲ្យមើលបាទមកជុំបងប្អូនងាយស្រួលបាទហើយថ្ងៃនេះថ្ងៃចុងសប្តាហ៍ថ្ងៃអាទិត្យបាទអាចឆ្លៀតឡើងមកមើលបន្ថែមទៀតក៏បានជួមសិនសាក់បានមកជុំពីជុំដំឡើងប៉ុងបានបាទហើយអេតាម Telegram ខ្ញុំក៏បានដែរខ្ញុំដាក់រូបភាពបន្ថែមចោចាតម្លៃបិទការលក់តាមហ្នឹងក៏បានបងប្អូនបាទបាទដៃជើងលើក្រោមឆ្វេងស្ដាំបាទអត់មានកន្លែងប្រេះបាក់បែកទេបាទស្អាតភ្លឹងតែម្ដងបាទហើយជាពិសេសគឺមាន2គ្រឿងបងប្អូនណាបាទពណ៌ទឹកមាសមិនត្រូវបាទមើលពណ៌ខ្មៅពណ៌ខ្មៅស្លាកលេខភ្នំពេញ PL9899បាទឆ្នាំ2000អត់ឡើងអត់លេងទេបាទសំណុំស៊ីនោះវាបាទហើយបាទឆ្នាំ2000ពណ៌ទឹកមាសគឺឡើងបាទឡើង05កង់អីឡើងបាទវង20ខ្ពស់បាទបងប្អូនកុំភ្លេចឡាយមួយកុំភ្លេច Share ហើយនឹង Subscriber ផងបាទដើម្បីបានតាមដានរកការឡាយរបស់ខ្ញុំបាទតាម2ឡានមកជុំមកជុំបាទពេទ្យឡានកថាពុនឡានស្លាកលេខអីហ្នឹងបាទចូលស្តុកថ្មីខ្ញុំឡាយបងប្អូនមើលមុនគេបាទបានឃើញមុនឡើងមកមើលមុនបាទយកទៅប្រើប្រាស់បានមុនហើយតម្លៃគឺក្រាមទីផ្សារតម្លៃធូរមែនតើបាទ2គ្រឿងនេះតម្លៃដូចគ្នាបងប្អូនបាទតម្លៃដូចគ្នាទេបាទតម្លៃចរចាបានបាទច្រើនអាចឡើងមកមើលបន្ថែមទៀតបាទទឹកថ្នាំលះបាទមកជុំសំណុំសំណុំសំខាន់អត់យកឡានកឡាត់អត់យកឡានពុកច្រេះឡានបុកប៉ះយកមកសបស្ាយលក់ទេបាទសិតផែនឡានសំណុំឡានលេងបាទសម្រាប់ជើង VIP បាទស្បែកពុកអីហ្នឹងអត់មានលហើយធូរធ្លាយបាក់បែកបាទបាទទីទៀតខ្ញុំនឹងឡាយអា0ឆ្នាំ2000ពណ៌ខ្មៅមើលមកជុំម្ដងឡានស្អាតថ្មីហើយកសាគ្រប់បាទអត់ពុកអត់បុកអត់ប៉ះបាទបាទវាបាទមើលប្លុកសិនបើមុននឹងបញ្ចប់វីដេអូបាទធ្នឹមខាងឆ្វេងបងប្អូនបោកនឹងធ្នឹមខាងស្ដាំមកបាទកលុកកលៀតដៃជើងបាទថ្មីជ្រើងបងប្អូនបាទអត់ពុកអត់ច្រេះអត់បោកអត់ប៉ះបាទម្ចាស់ដើមបាទសនំបាទទាំងទឹកថ្នាំបាទទាំងឯកសារគឺទនីឲ្យបាទហ្គាស់ហ្នឹងគឺហ្គាស់បាទកែបាទពួកអត់ថ្លៃឲ្យបាទបងប្អូនមើលទាំងឆ្វេងទាំងស្ដាំកលុកកលៀតដៃជើងបាទថតឲ្យលំអិតអត់មានលាក់លៀមទេបាទពីចិត្តស្រឡាញ់ចាំឡើងមកមើលបន្ថែមកុំឲ្យខាតជើងខាតពេលវេលាបាទហើយមានតែប៉ុណ្្នឹងទេបាទចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូនរបស់គ្នាដែលតែងនិយមតាមដានបាទរកការ Like Review Subscribe លោកឡាន2 ឆ្នាំនេះខ្ញុំបាទពីដើមរហូតដល់ចប់បាទសូមអរគុណច្រើនសូមជម្រាបលាអរគុណច្រើន